ីបំផុតអ្នកនាងឡុងម៉ានីនបានជួបជាមួយនឹងបរិយាកាសដោយផ្ទាល់ហើយនឹងបានផ្ដល់ការងារមួយឲ្យធ្វើដើម្បីបានលុយចិញ្ចឹមកូនដោយដែលប្រិយមិត្តមួយចំនួនបានជ្រាបមកហើយថាមួយរយៈចុងក្រោយនេះមានករណីប្តីផាត់ប្រពន្ធឬប្រពន្ធផាត់ប្តីមួយចំនួនបានកាត់ឡើងជាហោហែហើយភាកច្រើនត្រូវបានគេតាមទាន់ដោយបានជេរបញ្ចោវាតបនឹងថតវីដេអូបង្ហោះលើបណ្ដាញសង្គមថែមទៀតផងករណីចុងក្រោយនេះគឺប្តីតាមទាន់ប្រពន្ធកំពុងឡើងផ្ទះសំណាក់ជាមួយនឹងប្រុសសហាយម្នាក់ហើយត្រូវបានប្តីថតបង្ហោះផ្អើលពេញបណ្ដាញសង្គម Facebook ករណីនេះបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនិងធ្វើឲ្យមហាជនជាច្រើនបានមានការហួសចិត្តនិងមានក្តីអាណិតអាសូរទៅកាន់បុរសជាប្តីជាខ្លាំងនិងមានការខឹងសម្បាពីសំណាក់មហាជនទៅលើនារីជាប្រពន្ធទើបសម្រាលកូនបាន2ខែបែរជាលួចទៅគេងជាមួយប្រុសថ្មីក្នុងផ្ទះសំណាក់ប្រហ្នាមិនឈឺប្តីខំធ្វើការជាអ្នកដឹកជញ្ជូនអីវ៉ាន់ដើម្បីយកលុយផ្គត់ផ្គង់គ្រួសារនិងទិញទឹកដោះគោកូនបែរជាប្រពន្ធជាទីស្រឡាញ់លួចទៅដេកជាមួយប្រុសសហាយទាំងខ្លួនមានកូនតូចទើបតែបាន2ខែបរោះម្នាក់បានត្រឹមតែសម្រក់ទឹកភ្នែកក្រោយតាមទាន់ប្រពន្ធរបស់ខ្លួនជាមួយនឹងបរោះជាសហាយនាំគ្នាមកនេះនៅផ្ទះសំណាក់មួយកន្លែងបង្កឲ្យមានការភ្ញាក់ផ្អើលទាំងកណ្ដាលអាធ្រាត្រនៅវេលាម៉ោង 9:00 នាទីយប់នៅថ្ងៃទី13ខែកញ្ញាឆ្នាំ2024ដោយក្តីអាណិតក៏ឃើញមានមហាជនមួយចំនួនបានឧបត្ថម្ភជាថវិកាមួយចំនួនទៅតាមលទ្ធភាពដល់ស្វាមីកំសត់រូបនេះផងដែរតាមរយៈផេកផ្លូវការរបស់លោកសុវណ្ណរទ្ធីបានបង្ហោះរូបភាពនៃកំសត់រូបនេះអមជាមួយនឹងសប្បុរសជនជាច្រើនអ្នកបានយកគ្រឿងឧបភោគបរិភោគនិងទឹកដោះគោព្រមទាំងថវិកាមួយចំនួនផ្ដល់ជូនប្អូនប្រុសដែលជាប្តីកំសត់ដើម្បីមានលទ្ធភាពគ្រប់គ្រងនិងចិញ្ចឹមកូនស្រីអាយុ2ខែនោះបានល្អផងដែរដោយលោកសុវណ្ណរទ្ធីបានលើកឡើងថាបើគេក្បត់ប្អូនដោយសារអ្វីជូលេងឆ្លើយថាគេក្បត់ខ្ញុំដោយសារលុយបងលោកសុវណ្ណរទ្ធីក៏លើកឡើងទៀតថាចុះបើពេលនេះអតីតភរិយាប្អូនមកសុំត្រូវគ្នាវិញជាមួយនឹងប្អូនដោយសារឃើញប្អូនមានលុយពីមហាជនដែលបានជួយប្អូននិងកូនតើប្អូននឹងត្រូវរើជាមួយនឹងភរិយារបស់ប្អូនវិញទេជូលេងបានឆ្លើយថាដាច់ខាតបងខ្ញុំមិនអាចបន្តរស់នៅជាមួយនឹងគាត់បានឡើយព្រោះអ្វីដែលគាត់បានបន្សល់ទុកឲ្យខ្ញុំគឺការឈឺចាប់មិនអាចបំភ្លេចបានពេញមួយជីវិតក្រោយពេលខ្ញុំបានធ្វើកិច្ចការសម្ភាររួចក៏មានមហាជនសប្បុរសជនបានអាណិតអាសូរដល់ប្អូនប្រុសក៏យកនៅថវិកាដូចជាទឹកដោះគោរួមជាមួយនឹងសម្ភារៈរបស់ក្មេងយកមកជូនប្អូនប្រុសមកដល់កូនស្ពានជ្រោះចង្វានៅមុននេះបន្តិចផងដែរអ្នកនាងឡុងម៉ានីនបានប្រកាសជួយប្អូនប្រុសជាថវិកាចំនួន1លានរៀលក៏បានជួយផ្ទាល់ជាមួយនឹងប្អូនប្រុសដល់កំសត់ខាងលើរូបនេះនឹងបានថតរូបអនុស្សាវរីយ៍មួយប៉ុស្តិ៍ជុំគ្នាភ្ជាប់ជាមួយនឹងសំណេរថាស៊ូស៊ូណាអូនជូនពរឲ្យអូននិងកូនជួបតែរឿងល្អមនុស្សល្អឲ្យច្រើនច្រើនអ្នកនាងឡុងម៉ានីនក៏បានបង្ហោះសកម្មភាពរបស់ខ្លួនជួបផ្ទាល់ជាមួយនឹងបរិសកម្មសត់ខាងលើបន្ថែមទៀតថាឲ្យលើកឡើងបែបនេះថាខ្ញុំបានប្រាប់គាត់ហើយបើចង់ដឹកអីវ៉ាន់អីខ្ញុំឲ្យគាត់មកជួយដឹកអីវ៉ាន់ខ្ញុំដែរក្រែងបានចំណូលចិញ្ចឹមកូនដល់ធំក្រោយឃើញអ្នកនាងឡុងម៉ានីនបានជួយផ្ទាល់បានជួបផ្ទាល់ជាមួយនឹងបរិសកម្មសត់ខាងលើនេះអ្នកលេងបណ្ដាញសង្គមបានចូលទៅខមមិនថាចែនីនចិត្តល្អចិត្តបនណាស់អញ្ចឹងហើយទើបបានជួបតែមនុស្សល្អស្អាតឆ្លាតចិត្តល្អពូកែគ្រប់បែបយ៉ាងចេះជួយអ្នកដតីរហូតមិនថាល្បីឬមិនល្បីទេជួយទាំងអស់ចែនីនខ្ញុំចិត្តល្អ love you so much ស្អាតហើយចិត្តល្អទៀតចែនីនចូលរួមត្រេកអរផងប្អូនប្រុសដែលបានបងស្រីចិត្តបនចិត្តល្អបានជួយណាប្អូននិងកូនលាប់ចានីនចានីនចិត្តល្អណាស់អរគុណអាយដុលសម្រាប់ទឹកចិត្តដ៏ល្អមួយនេះចានីនចិត្តល្អណាស់អ្នកមានហើយចិត្តល្អទៀតចឹងបានការងារចែកជោគជ័យរហូតសិតតែមនុស្សស្រឡាញ់ចូលចិត្តនិងគាំទ្រមិនខុសមែន។